ពីជាតិមុនធ្លាប់ពាក់ស្បែកជើងជាបរិជាណាសពួរបាទធ្លាប់ជន់លើទីលានបច្ចេកដីព្រះបរមធាតុជន់លើកំរាលដល់អញ្ចឹងបាបកម្មវាជាប់មកចឹងហ្នឹងហើយហ្នឹងក្នុងអត្តកថាសាមញ្ញផលសូត្របីដកលេខ14ចឹងខាងដើមរៀបរាប់ពីបាទពិមពិសាហ្នឹងត្រូវព្រះរាជបុត្រនឹងបង្កប់ឲ្យដាក់ពន្ធនាគារយើងចុះពីភ្នំកិច្ចកោតមកនឹងស្ដាំដៃហ្នឹងពន្ធដែលហៅគុកបាទពិមពិសាហ្នឹងហ្នឹងឯងនៅក្រោមដីទៀតហ្នឹងឯងហើយបង្អត់កាយាហើយមិនអស់ពីជនចេះតែយាងដើរជាក្រមឬថានៅជីវិតមកពីដើរគាត់ថាបាបនឹងធ្វើឲ្យគេនឹកឃើញថាធ្វើម៉េចកុំឲ្យព្រះអង្គដើរតាមពិតព្រះអង្គពុទ្ធានុសតិធម្មាសតិព្រះអង្គជាព្រះសោតាបានណាសោយរាជបានមើលបច្ចុប្បន្ន15នៅព្រះរាជកុមារបានសោយរាជសោយរាជបាន16ឆ្នាំបច្ចុប្បន្ន31បានស្ដាប់ពធសម្រាប់សោតាបត្តផលហើយសោតាបត្តផលហ្នឹងនៅរហូតមកដល់ទៅ36ឆ្នាំទៀតហ្នឹងហើយអញ្ចឹងបច្ចុប្បន្នរបស់ព្រះអង្គ67ចាហ្នឹងហើយត្រូវអស់បច្ចុប្បន្ន67 6ហ្នឹងហើយបច្ចុប្បន្ន31បានសោតាបត្តផលចាប្អូនព្រះសម្មាសម្ពុទ្ធទេប្អូន5ឆ្នាំហ្នឹងហើយប្អូនបាទបសេនតិកោសលបាទបសេនតិកោសលតំណាលព្រះរាមាភិហ្នឹងហើយកាលដែលបាទពិមពិសាត្រូវសោយបន្ទីវង្គតហ្នឹងព្រះពុទ្ធអង្គបច្ចុប្បន្ន72បាទបសេនតិក៏បច្ចុប្បន្ន72ដែរបងបាទពិមពិសា5ឆ្នាំបងថ្លៃបាទបសេនតិកោសលស្ដេចក្រុងសាវត្ថីមានប្អូនស្រីព្រះនាងវេទេហីដែលជាមេដាប្របាទជាតិសតុហ្នឹងឯងចាហ្នឹងហើយឲ្យគេនឹកឃើញថាទៅអាបាតជើងព្រះអង្គណាហ្នឹងឯងអាហើយប្រឡាក់ដោយគ្រឿងផ្សារទៀតគ្រឿងហុលផ្សារហើយរោលដោយរងើកភ្លើងងើកភ្លើងក្តៅកគុកដែលអត់អណ្ដាតណាណាហ្នឹងឯងនៅក្នុងអត្ថថាសាមញ្ញផលសូត្រចឹងហ្នឹងឯងបីដកលេខ14ហ្នឹងហើយក៏ព្រះអង្គទុក្ខវេទនាខ្លាំងពេកហើយអត់កិយាយូរមកផងក៏អស់វិជនទៅជាសម្លាញ់របស់បាទវេស្សវណ្ណបដិសន្ធិក្នុងកំណើតយៈយៈយៈល្អណាមិនមែនយៈយើងឲ្យតែយៈយៈរខោនយៈអីដើរតួការជាអីមិនមែនទេយៈជាព្រះអរិយបុគ្គលហ្នឹងហើយស្ដេចវេស្សវណ្ណក៏ព្រះសោតាបានហ្នឹងហើយដោយអធិស្រ័យអធិស្រ័យបាទពិមពិសាគឺដូចថាធ្លាប់កើតនៅចាតមមហារាជការណាហ្នឹងហើយហើយដូចថាពេញចិត្តនឹងពួកយៈនឹងផងដែរព្រោះកាលដែលព្រះអង្គនៅពីព្រះរាជកុមារអីព្រះអង្គក៏ដូចថាហឹកហៈហឺហាទៅក្នុងកាមគុណអីផ្សេងផ្សេងហ្នឹងហើយលឺណាអំពៈបាលីនៅឯខាងវេសាលីនគរសោពិនីស្រីស្អាតប្រចាំនគរអញ្ចឹងទៅក៏មានព្រះរាជបំណងចង់មកកំសាន្តអញ្ចឹងក៏មានបរោហិតបរោហិតហ្នឹងមិត្តភក្តិជាមួយយៈទៀតហ្នឹងឯងហើយក៏ពឹងពាក់យៈហ្នឹងឲ្យជូនព្រះរាជាមកកំសាន្តជាមួយនឹងអំបបាលីទៅបានព្រះរាជបុត្រមួយអង្គដែរណាបានបួសសម្រាប់ព្រះរហ័តណាព្រះវិមលៈកោណ្ឌញ្ញៈក្នុងប្រធេរគាថាមានចាសម្រាប់ព្រះរហ័តទៅបានមកនាំម្ដាយអំពៈបាលីហ្នឹងឲ្យបួសសម្រាប់ព្រះរហ័តដែរទៅហ្នឹងឯងហើយដូចជាអភ័យរាជកុមារនេះចឹងអភ័យរាជកុមារហ្នឹងម្ដាយបទុមវតីនៅនគរអចេនីគ្រប់គ្រងដោយព្រះបាទចន្ទបជោតហ្នឹងឯង ហ្នឹងក៏បាទពិមិសាព្រះអង្គទៅកំសាន្តឬបតុមវតីនគរសោភិនីគាត់ថាស្រីស្អាតប្រចាំនគរតែសម័យកាលហ្នឹងក៏គេចាត់ចែងរៀបចំអីទទួលភ្ញៀវអីអីទៅមានតម្លៃថ្លៃថ្លៃណាហ្នឹងហើយក្នុងតម្លៃខ្លួនមួយថ្ងៃអីអីនោះរាប់រយរហបណៈរហូតដល់ពាន់ណាដូចនៅក្រុងរាជគ្រឹះនោះថ្លៃជាងគេហ្នឹងហើយពនាងសាលវតីរហូតមកដល់ពនាងសិរិមាណាមកយប់មួយថ្ងៃ1000កហបណៈទេ1000កហបណៈហ្នឹងស្មើនឹងមាសសុទ្ធ60តម្លឹងណាហ្នឹងហើយហើយតម្លៃខ្លួនតែមួយថ្ងៃមួយយប់ទេណាហើយល្បីក្នុងជាពូទ្វីបអ្នកមានប្រាក់ហ្នឹងទៅចង់កំសាន្តអីអីចឹងណាបាទពិមពិសាហ្នឹងគឺដឹងថាដូចថាសេដ្ឋកិច្ចនគរវាចម្រើនឡើងតាមច្រកហ្នឹងក៏រៀបចំណាពីមុនល្បីនៅខាងវេសាលីណាពនាងអំពៈបាលីអំពៈបាលីឧបបាទិកកំណើតអំពៈបាលីកើតមកធំពេញរូបរាងមកសម័យពុទ្ធកាលយមណាទៅតែបានដឹងតែពីរនាក់ទេនាងចេញចាមានវិការម្នាក់ហ្នឹងកើតនៅនឹងដើមអំពិលឧបបាទិកកំណើតមនុស្សហ្នឹងហើយមានដោយកម្រចឹងហ្នឹងហើយកើតនៅនឹងដើមអំពិលបានពួកនៃគ្រាន់នដីរដ្ឋីយកទៅចិញ្ចឹមហើយបានចាត់ចែងមកចោតប្រកាន់មូលបង្កាត់ព្រះដ៏មានភិក្ខនៅវត្តចេតពុនណានឹងចេញចាចេញចាណាប្រែមកថាដើមអំពិលដើមអំពិលយើងនេះអំពិលផ្លែជូរណាអំពិលហ្នឹងក៏ភាសាបាលីដែរសេតម្រួតតាមត្រូវអមួជាងពួសអេនឹងលោអំពិលៈហ្នឹងហើយវាជូរឡែហ្នឹងដើមចេញចាដើមអំពិលហ្នឹងហ្នឹងហើយបានឈ្មោះចេញចាហ្នឹងហើយអំពៈបាលីកើតនៅនឹងព្រៃស្វាយចាឧបបាទិកកំណើតកើតមកពេញរូបរាងហ្មងហើយស្ដេចវេសាលីដដើមគ្នាហ្មងទាំងសឹងឆ្លោះគ្នាណានៃបានមានរាជាដែលជាបឋមប្រធានចាត់ចែងឲ្យជានគរសោភិនីទៅហ្នឹងហើយបងប្រាក់បងអីចឹងទៅហើយឲ្យទៅនាងអំពៈបាលីហ្នឹងក៏មកល្មួមទៅហើយដូចថាប្រាក់ពួនណាហ្នឹងឲ្យចូលព្រះនគរទៅកកកកអញ្ចឹងណាចាអញ្ចឹងទៅបានបាទពិមិសាទៅសិក្សាបានរឿងហ្នឹងមកបានមករៀបចំមាននគរសោភិនីនៅរាជគ្រឹះហ្នឹងទៅចាប់ផ្ដើមដោយនាងសាលវតីមេតារបស់នាងសិរិមានាងសិរិមាហ្នឹងរឹតតែមានតម្លៃជាងម្ដាយហ្នឹងទៅទៀតពិសេសល្បីល្បាញរឿងរ៉ាវព្រោះក្រោយមកបានសម្រេចសោតាបត្តផលនាងសិរិមាហ្នឹងអស់ជីវិតទៅក៏បានទៅជាអគ្គមហេសីប្របាទសុយាមទាំងនៅឋានយាមាហើយត្រឡប់មកស្ដាប់ព្រះធម៌ដែលព្រះអង្គប្រពសាកសពរបស់ខ្លួនសពនាងសិរិមាហ្នឹងហើយក៏បានសម្រេចមគ្គផលថ្នាក់លើទៅទៀតទៅហ្នឹងគ្រាន់តែរំលឹករៀបរាប់ដូចជាព្រះនាងបតុមវតីនៅនគរអុជេនីគ្រប់គ្រងដោយព្រះបាទចន្ទបជោតហ្នឹងបាទពិមិសាក៏ទៅដែរហ្នឹងយៈជូនទៅទៀតនិយាយពីរឿងថាព្រះអង្គមានដូចថាជាស្រ័យត្រូវទៅជាមួយយៈហ្នឹងណាចំណូលចូលចិត្តតាំងពីអតីតជាតិរបស់ព្រះអង្គអញ្ចឹងទៅដល់អញ្ចឹងជីវ័ននៃចិត្តប្រព្រឹត្តទៅរកពួកយៈហ្នឹងទៅឲ្យបដិសន្ធិទាក់ទងផ្លូវចិត្តផ្លូវចិត្តបង្អោនទៅគឺព្រះអង្គជាព្រះសោតាបានអញ្ចឹងអត់មានអបាយភូមិទេអញ្ចឹងបុណ្យចេញមុខឲ្យបដិសន្ធិក្នុងទេវលោកហ្នឹងហ្នឹងឯងជាមួយបតុមវតីបានអភ័យរាជកុមារនេះឯងអភ័យរាជកុមារហ្នឹងដល់ពេលសង្វេគសង្វេគនឹងកូនបង្កើតធ្វើឃាតប្របីដាមើលទៅហើយខ្ញុំណាក៏ចង់បញ្ជាក់ថាមិនមែនឲ្យតែមានទ្រព្យសម្បត្តិសិតតែល្អទេឃើញទេ តលតែយើងខ្សែគប់ល្អខ្សែគប់ត្រឹមត្រូវហ្នឹងយើងមានអធិស្ឋានចំណូលចូលចិត្តមកដល់ទីវត្តអារាមចឹងទៅសមាទានសិលទៅអាហ្នឹងគឺសំខាន់ធម្មសម្បត្តិយើងតាមផ្លូវចិត្តនេះហើយដល់ទៅមានតែវត្ថុសម្បត្តិមើលដូចរឿងសេដ្ឋីបុត្រទាំង4អីហ្នឹងឯងលេងណាលេងណីទៅបញ្ញវេរាកាមេសុមិច្ឆាចារតាំងពីសាសនាព្រះពុទ្ធកសបៈទសពលធ្លាក់នរកមកចន្លោះព្រះពុទ្ធហើយដល់ពេលព្រះពុទ្ធអង្គបរមគ្រូយើងបានត្រាស់នៅលោហកុម្ភីរឿងរ៉ាវទុសៈអ្នកសោណាហ្នឹងឯងអាហ្នឹងចង់និយាយថាមិនមែនថាឲ្យតែមានសម្បត្តិចេះតែល្អទេណាតោះតែយើងបានមកសែបគប់ជាមួយធัวល្អណាប្រសង់ណាហ្នឹងឯងមិនមានមាសប្រាក់លុយកាក់ចែកឲ្យយើងមែនក៏ប៉ុន្តែព្រះអង្គថែរក្សាបត្រៃបីដកមកព្រះអង្គប្រទានប្រធัวឲ្យយើងមានសេចក្តីសុខផ្លូវចិត្តដោយសារយើងមានធម្មសម្បត្តិហ្នឹងឯងយើងដឹងស្រាប់ហើយយើងក្រៅព្រឹកឡើងមកល្មមយើងបរិភោគបានអីថ្ងៃសិលអីដាំបាយមកវត្តទៀតណោះមកទានសិលទៀតសប្បាយចិត្តមិនមានចេះតែកើតទុកដោយសារថាមិនមានស្អីសម្បូរបែបទំនើបអីដូចអ្នកដតីអីណាព្រោះយើងឃើញតម្លៃនៃជីវិតរបស់យើងដោយធម្មសម្បត្តិនេះហើយអភ័យរាជកុមារសង្វេគក៏ចូលកាន់ភ្នោះបួសសម្រាប់ព្រះអរហន្តទៅសង្វេគចឹងណារឿងបាបរបស់អ្នកដតីវាអាចថាទៅឆ្លោះទៅប្រកែកជាមួយនឹងប្របាទជាតិសតទៅក៏បានណាឯងសម្រាប់ប្របីតាបីតាជាមួយគ្នាណាមេត្តាផ្សេងគ្នាហ្នឹងហ្នឹងឯងវាអាចបង្កសង្គ្រាមអីទៅក៏បានដែរហ្នឹងឯងប្រម៉ែប្រមូលគ្នាគ្នាអីអីមកអ្នកដែលមិនពេញចិត្តជាមួយបាទជាតិសតអីអីហ្នឹងអាចប្រម៉ែប្រមូលគ្នាធ្វើសង្គ្រាមក៏បានប៉ុន្តែអភ័យរាជកុមារបែរទៅជាសង្វេគចំពោះកិលេសគាត់ណាអត់មានដូចថាទៅខឹងទៅស្អប់អីមកអំពីជាព្រះសោតាបានណាបានដឹងថាលោភៈទោសៈមោហៈនេះវាអត់មាននរណាធ្វើឲ្យខ្លួនឯងទេវាជាអ្នករួងគ្រោះនៅក្នុងវដ្តសង្សារវាដូចរួងគ្រោះទឹកចំនួនរួងគ្រោះនឹងជួយដីរួងគ្រោះយើងឆ្លងកូវីដអីកូវីដ19ហ្នឹងណាឥឡូវយើងមក25ហើយណាមកផ្លេតហ្នឹងហើយអ្នកស្លាប់ស្លាប់5 6ឆ្នាំហើយយើងនៅបានរស់ធ្វើបុណ្យតិចណា5 6ឆ្នាំហ្នឹងក្រៃលែងណាស់បើមត្តកណ្ដលីគ្រាន់តែនឹកជ្រះថ្លាហ្នឹងព្រះអង្គមកផ្លេតដាច់ចោលស្លាប់ទៅដេកសន្ធិឋានតាវតិនត្រឡប់មកស្ដាប់ពធសម្រាប់សោតាបត្តផលហើយយើងសន្សំបុណ្យសំសេចក្តីជ្រះថ្លាហ្នឹងហើយកុំកើតទុក្ខរឿងអីរឿងអីកើតតិចតួចឆាប់បាត់ទៅវិញហ្នឹងឯងវាជារឿងវិបាកកម្មរបស់យើងយើងមានសទ្ធាកម្មសកតាសទ្ធាកម្មសកតាបញ្ញាយើងគ្រប់គ្រងកន្លែងហ្នឹងឲ្យបានទោះជារឿងយើងអាចនិយាយថាអ្នកដតីធ្វើឲ្យយើងមែនប៉ុន្តែរឿងវិបាកកម្មវាមិនដែលអ្នកដតីធ្វើកម្មហើយយើងទទួលវិបាកកម្មវាមិនដែលមានទេវាជារឿងបដិច្ចសមុបាទធัวខ្សែនៃជីវិតមួយខ្សែមួយខ្សែហ្នឹងវាអត់រៀលដាលទេវាគ្រាន់តែបកតោបនិយបច្ច័យតំណាក់តំណងគ្នាអញ្ចឹងប៉ុន្តែរឿងវិបាកកម្មដាច់ខាតវាអត់ដែលនៅលើកម្មអ្នកដតីធ្វើកម្មហើយជាកម្មបច្ច័យឲ្យកើតវិបាកក្នុងអ្នកដតីទៀតមិនដែលមានទេវាទៅមួយខ្សែណាថាអវិជ្ជាបច្ចយាសង្ខារាប្រសង្សោតសង្ខារបច្ចយាវិញ្ញាណੰវាទៅមួយខ្សែហ្នឹងដែលសន្មត់ថាម្នាក់ម្នាក់យើងអាចនិយាយថាយើងធ្វើកម្មយ៉ាងណាយើងទទួលផលកម្មយ៉ាងនោះនិយាយអញ្ចឹងបានណាដោយបញ្ញត្តិមួយអង្គមួយអង្គប៉ុន្តែដោយបរមត្តវាអត់ទាំងមានអ្នកធ្វើកម្មនឹងទៅទៀតអត្តាវាអត់មានណាវាមានអវិជ្ជាតណ្ហាបាទៀតនាំឲ្យចេតនាជាអភិសង្ខារគឺកម្មទៅកម្មជាបច្ច័យឲ្យមានវិបាកដេសន្ធិវិបាកក្នុងប្រវត្តិកាលជាតំណនៃសង្ខារធัวសុទ្ធអញ្ចឹងបានសន្មត់ថាបុគ្គលធ្វើកម្មហើយក៏ទទួលវិបាកកម្មនឹងមួយអង្គមួយអង្គឯងនឹងហ្នឹងឯងដោយកិលេសប្របាទជាតិសតោអញ្ចឹង មិនចំពោះតែអភ័យរាជកមាទេដែលបានទៅបួសដោយសង្វេគចោតកសិទ្ធិក៏ចឹងដែរចោតកសិទ្ធិសិទ្ធិដែលធំជាងគេនៅមគ្គធៈហ្នឹងឯងអានិសង្សកសាងប្រគុណកត់ថ្វាយព្រះសម្មាសម្ពុទ្ធវិបស្សីរហូតមកសកទេវរាជឲ្យវេសកម្មទេវបុត្រសាងប្រាសាទឲ្យចោតកសិទ្ធិនៅឆ្ងាយពីក្រុងរាជក្រឹសប្រមាណយោជហ្នឹងហើយទេវតានាំយកស្ត្រីនៅឧត្តរករទ្វីបមកជាភរិយារបស់ចោតកសិទ្ធិទៀតប្រវត្តិនៅក្នុងធម្មបតតកថាព្រាហ្មណវៈហ្នឹងឯងរឿងរ៉ាវជាមួយនឹងចេដិលសិទ្ធិហ្នឹងឯងចេដិលសិទ្ធិប្រវត្តិកសាងផ្កាម្លិះមាសណាបូជាព្រះចេតិយព្រះកស្សបៈទសពលប្រវត្តិហើយចោតកសិទ្ធិហ្នឹងពេលមួយគាត់ទៅកល់ព្រះរាមាពភានៅវត្តវេលវ័នណាហ្នឹងឯងហើយបាទអាជាតិសតោហ្នឹងលើកតបទៅចង់ទៅដើមប្រាសាទគាត់ព្រោះដឹងតាំងពីព្រះរាជកុមារមកប្របាទពិមពិសាធ្លាប់យាងទៅទស្សនាបាទពិមពិសាទៅទួតណាព្រោះសម្បត្តិអ្នកមានបុណ្យហ្នឹងឯងទេសនានុត្តរិយៈអញ្ចឹងទៅហើយនាំបាទប្រជាសតោព្រះរាជកុមារហ្នឹងតោងដៃបៃតាទៅស្រាប់តែមានគំនិតថាបើអញបានសោយរាជអញដណ្ដើមយកប្រាសាទហ្នឹងមានគំនិតលោភលន់តាំងពីព្រះរាជកុមារទៅដល់ទៅបានសោយរាជហ្នឹងបានមកដណ្ដើមហើយមានដណ្ដើមបាននេះណាអាកំផែងពាត់វិមានប្រាសាទនោះសិតតែកែវវាឆ្លោះឆ្លោះហ្នឹងអាកងតបខ្លួនឯងហ្នឹងឯងមើលទៅថាកងតបរបស់ចោតកសិទ្ធិហើយមានយៈយៈយាមទៅតាមខ្លោងទ្វារហ្នឹងឯងដេញពួកកងតបរត់ទីណាត់ទីណែងបាទជាតិសតុក៏រត់ចូលវត្តឲ្យព្រះអង្គជួយទៅលោកសិទ្ធិនៅគេថាលោកសិទ្ធិចាត់ចែងកងតបចាំទប់ទល់មួយយើងថាអត់ទេទូពេលបង្គំអត់មានកងតបទេអីអីចឹងទៅបានសាកសួរទៅថាចង់ទៅដដើមប្រាសាទបានចោតកសិទ្ធិថារបស់អីក៏ដោយតាំងពីទូពេលបង្គំដឹងក្តីមកដែលថាបើមិនឲ្យអ្នកណាអ្នកនឹងយកអត់បានអានិសង្សបូជាពធัวទាំងកាលពីកតសាងព្រះគុណកតណាក្នុងសាសនាព្រះសម្មាសម្ពុទ្ធវិបស្សីតាំងពី91ផែនដីកាលនោះឆ្លងព្រះមហាគុណកុដហ្នឹងណាហើយគាត់រយកែវរយអីឲ្យអ្នកណាមកយកមកក្តាប់មកកបងអីសបាយតាមហ្នឹងតែគាត់មានកែវមณีមួយតាំងនៅមុខក្រេទេសឲ្យព្រាមម្នាក់ហ្នឹងមកលួចដាក់ក្នុងសម្ពុតដប់គាត់ឃើញតែគាត់អត់មាត់អីទេព្រោះព្រះអង្គកំពុងតែសម្ដែងពធัวណាហ្នឹងឯងគោរពពធัวមិនឲ្យចជោចចាចទៅដាច់ពធัวទេរួចទៅព្រាមហ្នឹងបន្លំយកទៅហើយបានបញ្ចប់ពធัวទៅមកក្រាបទូលព្រះរាមាពភាណាខ្ញុំព្រះអង្គបូជាពធัวហើយក៏ប្រាថ្នាតទៅអនាគតសូមកុំឲ្យខ្ញុំព្រះអង្គចេះបាត់អីហ្នឹងឯងជាប់អានិសង្សហ្នឹងមកទាំងចោតកសិទ្ធិហ្នឹងក៏អត់ចេះបាត់អីទេបើថាគាត់មិនឲ្យមិនចេះបាត់ហ្មងហ្នឹងឯងហ្នឹងហើយគាត់ឲ្យបាទអាជាតិសតោដកចិញ្ចៀនពីមរៀមគាត់ណាហើយបាទជាតិតោខ្លាំងណាស់ណាគ្រាន់តែឈួរបើថាគាត់ក៏ត្រាក់ជើងលោតបាន40ហាត់ណាហើយបើថាអង្គញជើងឲ្យទៀបហើយបានធាក់ដីលោត80ហាត់កម្លាំងព្រះអង្គខ្លាំងណាស់ណាបាទជាតិសតោប៉ុន្តែដកអញ្ជៀនចេញពីមរៀមដកអត់រួចហើយមានទៅស្អិតមានទៅតឹងអីដល់ទៅដកអត់រួចចោតកសិទ្ធិគាត់ក្រាលកសែងសគាត់គាត់គាត់សយងមរៀមចិញ្ចៀនគាត់ពាក់ច្រើនមរៀមណាចិញ្ចៀនធ្លាក់ចេញពីមរៀមទៅពុទ្ធសណាហ្នឹងឯងរួចទៅក៏បាទជាតិសតោហ្នឹងបាទអង្គមលាព្រះរាមាភិទៅចោតកសិទ្ធិគាត់សង្វេគសង្វេគនឹងកិលេសរបស់មនុស្សលោភៈណាជាស្ដេចឯងមកចង់បានរបស់វិជារាជប៉ុន្តែអត់មានកើតទុកទោមនស្សតោះនឹងព្រះរាជាទេគិតថានេះអាលោភៈហ្នឹងក៏មានក្នុងជីវិតរបស់យើងដែរដោយឃើញទោសលោភៈកុំឲ្យវាមានលោភៈសូមព្រះអង្គបួស អត់ទាំងត្រឡប់ទៅប្រាសាទគាត់វិញផងចឹងសុំព្រះអង្គបួសបួស2 3ថ្ងៃសម្រាប់ព្រះរហ័តវិមានប្រាសាទហ្នឹងបាត់ឯងទៅហ្មងណាចឹងសម័យពុទ្ធកាលមានរឿងអស្ចារ្យចឹងណាទេវតានាំភរិយាហ្នឹងទៅឧត្តរខរុទ្វីបវិញទៅចូលតកសិទ្ធិសម្រាប់ព្រះរហ័តទៅហ្នឹងគ្រាន់តែរៀបរាប់ពីរឿងដែលយើងដឹងថាអ្នករតីធ្វើបាបធ្វើអកុសលគឺវាមានអាការដែលយើងអប់រំទូលមានចិត្តនេះហ្នឹងហើយខ្ញុំណានឹកមកតាមផ្លូវចង់រតនាពធัวកន្លែងហ្នឹងឯងចង់ថាអ្វីអ្វីវានៅលើផ្លូវចិត្តរបស់យើងហ្នឹងណាមើលមើលរៀបរាប់មកដល់រឿងហ្នឹងរឿងតដែលបើយើងដាក់ចិត្តខុសវាកើតទុកទោមនស្សណានៃចឹងណាជាមួយអ្នកដតីប៉ុន្តែរឿងតដែលបើយើងដាក់ចិត្តត្រូវមើលអភ័យរាជកុមារទៅបួសចូលតកសិទ្ធិក៏បួសសម្រាប់ព្រះរហ័តអភ័យរាជកុមារបានទៅនាំម្ដាយបទុមវតីនៅនគរចេនីឲ្យបួសហើយប្រទានប្រកម្មដ្ឋានដល់ព្រះមេដាសម្រាប់ព្រះរហ័តទៀតបទុមវតីពោលក្នុងប្រធេរីគាថាទៀតបីដកលេខ57ហ្នឹងហើយហ្នឹងគឺអភិយមេដាធេរីណាមិនដាក់ថាបទុមវតីអីទៅអភិយមេដាធេរីមេដារបស់អភ័យរាជកុមារហ្នឹងហើយមានអភ័យរាជកុមារទៅបានប្រមាណ7ឆ្នាំក៏បញ្ជូនមកខាងនគរមគធៈហ្នឹងទៅហ្នឹងហើយបទរបស់បាទពេមវិសាណាហ្នឹងហើយអញ្ចឹងមានរឿងដែលអាចឲ្យធ្វើសង្គ្រាមបានប៉ុន្តែបែរទៅជាធ្វើសង្គ្រាមជាមួយនឹងកិលេសខ្លួនឯងទៅវិញហ្នឹងហើយបានសម្រេចព្រះរហ័តទៅចូលកម្មប្រភ្នោះទៅផ្លូវចិត្តទៅនេះពុទ្ធបរិស័ទយើងរឿងក្នុងជីវិតយើងហ្នឹងណាយើងកុំឲ្យគិតតែមួយជ្រុងដែលនាំឲ្យយើងកើតទុក្ខយើងជឿជាក់ថារឿងតដែលតែបើយើងចេះមើលទៅមួយជ្រុងទៀតយើងនឹងបានទីក្តីសុខអាហ្នឹងយើងចំណេញព្រោះយើងមិនចេះតែเตรียมទារឿងអីឲ្យយើងពេញចិត្តគ្រប់តែរឿងទេយើងវាអត់មានសិទ្ធមានអំណាចអីថាឲ្យបានអ្វីអ្វីជាទីត្រេកអរជាទីពេញចិត្តគ្រប់បែបគ្រប់យ៉ាងណាហ្នឹងហើយប៉ុន្តែយើងមានសិទ្ធដើម្បីគ្រប់គ្រងទូមានណាចិត្តរបស់យើងមិនឲ្យទុកទោមនស្សជាមួយគ្នានឹងអារម្មណ៍ពីខាងក្រៅហ្នឹងដែលចូលមកដល់ជីវិតរបស់យើងដោយយោនិសោមនសិកាតលតែយើងឧស្សាហ៍សិក្សាបត្រៃបីដកនេះឯងយើងរួមជាមួយនឹងព្រះសង្ឃដើម្បីព្រះសង្ឃរៀនបាលីបត្រៃបីដកអត្តកថាថែរក្សាបត្រៃបីដកជាព្រះសាស្តាជំនួសព្រះអង្គណាបត្រៃបីដករហូតគ្រប់5000ព្រះវស្សាពុទ្ធបរិស័ទយើងតាំងចិត្តថាយើងម្នាក់ដែរណារួមចំណែកបន្តអាយុនៃពុទ្ធសាសនាឲ្យតែយើងតាំងចិត្តអញ្ចឹងបានសបាយរហូតដល់ពេលយើងចិត្តស្លាប់យើងនឹកឃើញតែមួយរឿងហ្នឹងក៏គ្រប់គ្រាន់ដែរព្រោះធំដុំមកការងារថែរក្សាពុទ្ធសាសនាហ្នឹងណានៅរហូតគ្រប់5000ព្រះវស្សាណាដឹងតែពីនៅហើយឲ្យតែយើងបានចូលរួមពុទ្ធសាសនាដឹងពីនៅព្រះអង្គសម្ដែងមកហើយសាសនៈព្រះមច្ចរិយៈដែលតថាគតប្រកាសសម្ដែងឲ្យតាំងនៅអស់កាលយូរស្ថិតនៅអស់កាលជាអង្វែងដើម្បីប្រយោជន៍ដើម្បីក្តីសុខដើម្បីជាក្តីចម្រើនដល់មនុស្សនិងទេវតាទាំងឡាយអ្នកទាំងឡាយចូលរៀនចូលសែបចូលធ្វើឲ្យច្រើនចូលចម្រើននៅសាសនៈព្រះមច្ចរិយៈគឺសតិប្បដ្ឋាន4សមាបទាន4អធិបាត4ឥន្ទ្រី5ពលៈ5ពោជង្គៈ7អរិយមគ្គប្រកបដោយអង្គ8ដែលតថាគតសម្ដែងដោយបញ្ញាដ៏ឧត្តមក្នុងបៃដកលេខ16បន្ទាប់ពីព្រះអង្គដាក់ពិជនមាយុសង្ខាហើយឲ្យព្រះអនន្តប្រជុំកុសង្ឃក្នុងវេសាលីនៅនាគោដាគារសាលានាមហាវ័នចិត្តក្រុងវេសាលីហ្នឹងព្រះអង្គប្រកាសសម្ដែងផ្ដាំផ្ញើផ្សេងផ្សេងហ្នឹងហើយព្រះកថាលោកសម្ដែងច្រើនកន្លែងណាដែលពុទ្ធសាសនានៅដល់ទៅ5000ព្រះវស្សាហ្នឹងអញ្ចឹងគឺយើងកុំដូចថាចិត្តតែភ្ញាក់ផ្អើលលឺនេះលឺណោះវិនិច្ឆ័យស្អីវិនិច្ឆ័យស្អីណាអត់ទេហ្នឹងឯងពុទ្ធសាសនានៅជាមួយនឹងពុទ្ធបរិស័ទយើងស្រុកខ្មែរយើងដែនដីសវណ្ណភូមិហ្នឹងនៅរហូត2000ផ្លាយឆ្នាំទៀតនោះហើយ អ្នកខ្លះក៏ចិត្តតែស្មានទៅអ្នកវិទ្យាសាស្ត្រអីអីស្មានចេះស្មានចុះវិនិច្ឆ័យឆេះដីឆេះអីអីអីណានៃឲ្យអត់ទេហ្នឹងឯងគឺនៅត្រួតត្រងពុទ្ធសាសនាតទៅទៀតហើយកូនចៅបានបត្រៃសរណគមទៅគឺមរតកក្រៃលែងហើយចឹងយើងមានមរតកអីណាដែលបន្តទៅមរតករបស់ព្រះពុទ្ធអង្គប៉ុន្តែយើងរួមចំណែកបន្តទៅអញ្ចឹងណាឲ្យបានដល់ទៅកូនចៅជាន់ក្រោយទៀតទៅបានបត្រៃណគមជាឧបនិស្ស័យនៃលោកតរៈធัวហ្នឹងឯងណាយើងគ្រាន់តែគិតមករឿងហ្នឹងហ្នឹងឯងហើយយើងសប្បាយចិត្តហើយអញ្ចឹងវានៅលើផ្លូវចិត្តណាដូចនិយាយពីទុសៈអ្នកសោមុននេះបាញ់មិញបន្តិចរឿងពីដើមកូនសិទ្ធិហើយដោយអំណាចនៃការសបាយរីករាយនឹងកាមគុណអត់បានខ្សែគប់មួយធัวរបស់សប្បុរសមិនមែនថាបានទ្រព្យសម្បត្តិអីចេះតែល្អឯណាតែព្រឹត្តក្នុងបញ្ញវេរាណានៃទៅជាពិសេសកាមេសមិច្ឆាចារនេះពេញបន្ទុកមានប្រាក់ចេះតែចំណាយចាយវាទៅហើយអត់បានលះបង់អត់បានវាចាអីស្លាប់ទៅទាំងសៅម៉ងនេះបើឆាប់ភ្ញាក់ខ្លួនមុនពេលស្លាប់ណាអាហ្នឹងគឺអាចជួយបានណាដោយក្រុមព្រះយៈសោជាអីហ្នឹងធ្វើចោលតាំងពីសាសនាព្រះសម្មាសម្ពុទ្ធកសបៈទសពលមិនដឹងជាប្រមាណ100,000ឆ្នាំព្រោះមនុស្សអាយុឡើង20000ឆ្នាំប៉ុន្តែដល់ពេលអ្នកស្រុកគេរួមគ្នាគ្រប់ភូមិចោមរោមមកទប់ទល់អត់បានមួយអ្នកស្រុកកបិតបថៅដបងមកឡោមព័ទ្ធក្នុងព្រៃហ្នឹងបានជួបភិក្ខុមួយអង្គសុំឲ្យភិក្ខុព្រះអង្គជួយភិក្ខុឲ្យបត្រៃរណគមឲ្យសមាទានសិល5ហើយបានមេចៅហ្នឹងជួយប្រាប់ថាយើងសុំសិលហើយយើងកុំតដៃជាមួយអ្នកស្រុកស្លាប់ក៏ស្លាប់ទៅស្ដាប់មេទៀតចៅហ្នឹងស្លាប់អស់ហើយណាអ្នកស្រុកហ្នឹងកាចមកលើកហ្នឹងសងសឹកហ្នឹងហើយហើយទៅកើតទេវលោកអស់ទៅឃើញអត់ដែលធ្វើចោលទាំងប្រមាណបាបទាំងប្រមាណវាមិនមែនបាត់ទៅណាប៉ុន្តែវាអត់ទាន់មានឱកាសឲ្យផលទៅទេវលោកឯអានិសង្សបត្រៃរណគមនិងសិល5ហ្នឹងវិលវល់ក្នុងទេវលោកចុះឡើងមួយចន្លោះពុទ្ធហើយកូនសេដ្ឋីទៅនរកមួយចន្លោះពុទ្ធមើលហ្នឹងឯងវាខុសគ្នាត្រង់ដែលថាវាអត់បានវាចាកពេលចិត្តស្លាប់ហ្នឹងឯនេះគេបានប្រសង់មួយអង្គជាទីពឹងលោកឲ្យបត្រៃណគមបានថាការខ្សែគប់ជាមួយនឹងសប្បុរសតែមកផ្លេតក៏ដោយឃើញទេតែមកផ្លេតមុនពេលស្លាប់ហ្នឹងណាសេចក្តីសុខសេចក្តីចម្រើនមាននៅទេវលោកវិលវល់ក្នុងទេវលោក6ជាន់ទៀតមកចន្លោះពុទ្ធនឹងយូរណាហើយដល់ពេលព្រះពុទ្ធបរមគ្រូបានត្រាស់ជាយត់មកកើតជាកូនអ្នកនេសាទដែរដល់ពេញវ័យល្មមទៅរស់នេសាទបានទៅចាប់បានត្រីឆ្ពិនកបិលមច្ឆៈបិលមច្ឆៈហ្នឹងក៏ជាភិក្ខុក្នុងសាសនាព្រះសម្មាសម្ពុទ្ធកសបៈដែរប៉ុន្តែទ្រុះធัวទ្រុះវិន័យចឹងហ្នឹងឯងដោយសារលៀបសការៈអីគ្របសង្កត់អីចឹងទៅធัวថាមិនមែនធัวមិនមែនធัวថាធัวវិន័យថាមិនមែនវិន័យមិនមែនវិន័យថាជាវិន័យកពយៈថាអកពយៈអកពយៈថាកពយៈទោសថាមិនមែនទោសមិនមែនទោសថាទោសអីចឹងទៅយកចិត្តយកថ្លើមគឺបងជាព្រះអរហន្តមកទូមាននៅតែមិនស្ដាប់ទៀតឌីលបងថាចំណេះចេះដឹងប្រហែលអាចកញ្ចក់ខ្ញុំកណាហ្នឹងមើលងាយព្រះអរហន្តណាដែលខ្លួនលោកត្រួតត្រងបត្រៃបីដកណាហ្នឹងឯងបាត់បង់ជីវិតធ្លាក់នរកមកចន្លោះពុទ្ធព្រះពុទ្ធអង្គបានត្រាស់កើតជាត្រីឆ្ពិននៅស្ទឹងអចរវតីហ្នឹងឯងកូនអ្នកនេសាទទៅចាប់បានពួរសម្បុរដូចមាសត្រីយ៉ាងធំត្រីឆ្ពិនណាហើយយ៉ាងយកឲ្យឪវាប្លែកយកថ្វាយព្រះរាជាហើយព្រះរាជាក៏ប្លែកព្រមមាត់វាស្អុយប៉ុន្តែសម្បុរដូចមាសមកទូលព្រះរាមាពភាហើយសម្បុរដូចមាសហ្នឹងអានិសង្សត្រួតត្រងបត្រៃបីដកប៉ុន្តែមាត់ស្អុយត្រង់ខ្មាស់តេះឌីលព្រះអរហន្តហ្នឹងហើយព្រះរាមាវិភាទ្រង់បើកបង្ហាញសាកសួរទៅឲ្យត្រីនឹងនិយាយចេញពីក្នុងចិត្តមកឲ្យគេស្ដាប់បានណាហ្នឹងឯងដល់អញ្ចឹងទៅឈឺចិត្តបោកក្បាលស្លាប់ធ្លាក់នរកទៀតត្រីហ្នឹងណាប៉ុន្តែនេះអ្នកនេសាទ500នាក់នេះសង្វេគរឿងហ្នឹងសុំមេដាបិតាមកបួសហើយក្រុមព្រះយៈសោជាព្រះយៈសោជាហ្នឹងមួយអង្គក្នុងអសីតិមហាសាវៈមាន ប្រសង់500អង្គជាបរិវារហ្នឹងពីដើមធ្លាប់ជាកូនចៅហ្នឹងព្រះយៈសោជៈហ្នឹងជាមេចៅហ្នឹងហ្នឹងឯងពេលមួយមកវត្តចេតពុនកោកកកកកកកព្រះអង្គឲ្យព្រះអនន្តបណ្ដេញទៅដើម្បីជាការទូលមានណាហើយចឹងទៅក៏ទៅសងំបានសម្រេចព្រះរហ័តអស់ទៅមកកលព្រះរាមាពភាហ្នឹងហ្នឹងគ្រាន់តែរំលឹករៀបរាប់អំពីរឿងឯថាមានទ្រព្យសម្បត្តិច្រើនមិនប្រកាសថាឲ្យតែមានចេះល្អទេដូច្នេះយើងមករីករាយនឹងធម្មសម្បត្តិអីនេះដែលយើងមានណាមានសទ្ធាដែលយើងបានដឹងដំណើរជីវិតដែលប្រព្រឹត្តទៅតាមកម្មអញ្ចឹងទៅមើលមើលឲ្យសពក្នុងបច្ចុប្បន្នហើយសទ្ធាទុតិយាបរិសសហោតិជាសម្លាញ់នាំទៅកម្មសុគតិភពនិងព្រះនិព្វានអដ្ឋអថាក្នុងសគាតវៈហ្នឹងឯងជាសម្លាញ់សម្លាញ់ទី2យើងទី1សទ្ធាទី2គ្មាននរណានាំយើងឲ្យរួចពីអបាយភូមិបានទេសទ្ធានឹងព្រះពុទ្ធអង្គទ្រង់សម្ដែងគូជាមួយនឹងបញ្ញាដូចនិមអញ្ចឹងណាហ្នឹងឯងសទ្ធាយសសទ្ធាចបញ្ញាចធម្មាយុគាសទ្ធាធុរាំងគាត់គឺសទ្ធាមួយបញ្ញាមួយហ្នឹងឯងរបស់សទ្ធាហ្នឹងដែលមាននៅក្នុងបុគ្គលណាគឺថាជាគូនឹងគ្នាអញ្ចឹងណាហើយសទ្ធាហ្នឹងសទ្ធាធុរាំងហ្នឹងគឺជាព្រះអង្គប្រៀបទៅនឹងទូករតេះទៀតរតេះហ្នឹងគឺជាឈ្មោះនៃអរិយមគ្គមានសទ្ធានិងបញ្ញាជានិមប៉ុន្តែសទ្ធាហ្នឹងណាសទ្ធាហ្នឹងមិនមែនជាអង្គអរិយមគ្គទេប៉ុន្តែជាពោធិបក្ខយធម៌សទ្ធិន្ទ្រីសទ្ធាពលៈហ្នឹងជាទូកយើងមើលរតេះរតេះដោយសារឈើមកគូហ្នឹងត្រួរតេះហ្នឹងទូករតេះហ្នឹងសទ្ធាហ្នឹងធ្វើឲ្យគុណចាស់ចូលកាន់ភ្លោះបុះជាបព្វជិតទួទ្រង់បបាតិមកទួទ្រង់ប្រភ្នោះបានណាសទ្ធាយៈខរានិខមៈទុក្ខសន្តករោភវៈមានសទ្ធាចេញចាកផ្ទះចូលកាន់ភ្នោះបុះជាបព្វជិតដើម្បីធ្វើនទីបំផុតនៃសេចក្តីទុក្ខដោយសទ្ធាហ្នឹងអត់សទ្ធាបានអីមកបុះកើតហ្នឹងឯងបើតាកទួងផ្លូវចិត្តដល់ចិត្តមានសទ្ធាទៅដូចធ្នាក់តាក់ដំរីព្រៃយកមកបង្វឹកបង្ហាត់អញ្ចឹងមានសតិចងដំរីហ្នឹងនឹងបង្គោលប្រកម្មដ្ឋានគប់ទៅក្នុងដីគឺសិលអញ្ចឹងណារួចទៅយោនិសោមអ្នកសការៈជាកងវេទូលមានចិត្តហ្នឹងបានបៃតេបាមកជាក្នុងប្រកម្មដ្ឋានណាដូចជាដំរីដែលបានចំណីដ៏ឆ្ងាញ់អញ្ចឹងដល់បានចំណីឆ្ងាញ់ទៅបានដើមអំពៅទៅបានតសក់ស្រូវទៅបានតឡាចបានលពៅចំណីសិតទៅត្រូវមាត់អញ្ចឹងទៅភ្លេចព្រៃទៅព្រៃគឺកាមគុណណាហ្នឹងឯងចិត្តដែលយើងមិនតាន់អប់រំទូមានដូចច្បោកច្បល់ក្នុងកាមគុណដូចដំរីព្រៃបានសទ្ធាហ្នឹងតាក់យកមកណាឲ្យចងនឹងសសរបង្គោលណាបង្វឹកបង្ហាត់តល់តែវឹកហាត់អប់រំបានចិត្តតាំងតាន់តាំងសុខាវហੰក្នុងការដែលទូលមានចិត្តនេះគឺក្រៃលែងទូលមានដំរីគ្រាន់តែប្រៀបទេណាប៉ុន្តែថាអបតន្តោតតោបរាំងព្រះអង្គតែងក្នុងអ្នកកវៈទូលមានដំរីទូលមានហើយប៉ុន្តែថាទូលមានខ្លួនឯងគឺទូលមានចិត្តហ្នឹងប្រសើរជាងទូលមានអ្វីៗទាំងអស់ហ្នឹងឯងបាននៅមគ្គសុខផលសុខនិព្វានសុខចិត្តតាំងគុតតាំងសុខាវហੰក្នុងចិត្តវៈណាហ្នឹងឯងនឹងនិយាយពីការអប់រំចិត្តនឹងឯងសទ្ធានោះគឺថាត្រួពុទ្ធបរិស័ទយើងនឹងធ្វើទានបានដោយសារសិលបានភាវនាបានគឺដោយសារសទ្ធានឹងឯងទទួលយកបត្រៃបីដកព្រះអង្គទទួលសហមបតីព្រំហើយនឹងព្រំម៉ឺនចក្រវាលដែលមករតនាព្រះអង្គប្រកាសសម្ដែងពធនៅឧរុវេលាសេនានិគមព្រះអង្គប្រកាសថាអបារតាទេអមតសទ្វារាយេសោតវន្តោប្រមញ្ញចន្តសត្ធាំងណាទ្វានៃព្រះនិព្វានគឺអរិយមគ្គបើកហើយហ្នឹងហើយអ្នកដែលមានសោតប្រសាទអ្នកទាំងឡាយណាមានសោតប្រចាក់ចូលបញ្ចេញសទ្ធាមកហើយណាទទួលយកពធដោយសទ្ធាទៀតពុទ្ធបរិស័ទយើងមានសទ្ធានោះគឺថាជាដៃទទួលយកបត្រៃបីដកមកសិក្សាបរិបត្តិអត់សទ្ធាដូចអត់ដៃអញ្ចឹងណាចង់ធ្វើទានឲ្យទានក៏ឲ្យមិនបានអត់ដៃហ្នឹងឯងមានសទ្ធាទទួលយកព្រះធម៌ណាហ្នឹងឯងក្រៃលែងណាការដែលពុទ្ធបរិស័ទយើងឃើញអានុភាពនៃសទ្ធាគឺណាជាអរិយទ្រព្យហើយបើមានទ្រព្យសម្បត្តិ មាសប្រាក់លុយកាក់ច្រើនមែនប៉ុន្តែអត់សទ្ធាហៅថាក្រក្នុងអរិយវិន័យនឹងក្នុងអ៊ិណសោតបីដកលេខ46អង្គត្រអង្កាយឆកនិបាតហ្នឹងឯងថាអត់សទ្ធាអត់ហិរិអតបៈអត់វិរិយៈបញ្ញានោះគឺថាក្រក្នុងអរិយវិន័យដល់ទៅក្រទៅជាពាក់បំណុលគេជំពាក់អីជំពាក់ណាបាណារិបាតជំពាក់ជីវិតគេអតនីទានាកាមេសុមិច្ឆាចាបញ្ញវរិយជំពាក់គេក្នុងអរិយវិន័យទៅរហូតដល់ទៅអកុសលវិតកៈអីចឹងទៅវាដូចការប្រាក់អញ្ចឹងណាហើយគេដេញតាមទាអីអកុសលវិតកៈហោហែរហូតគេដេញតាមរត់ទៅរត់គេដេញតាមចាប់ចងបានចងដោយចំណងនរកនិងទេឆានណាគឺអន្តរាយព្រះនិព្វានដល់ក្រៃលែងតែដែលព្រះពុទ្ធអង្គប្រកាសថាតថាគតពិចារណាមើលអន្តរាយដល់ព្រះនិព្វានឲ្យដូចជាចំណងនរកនិងទេឆាននេះគ្មានឡើយវានៅវង្វេងក្នុងអបាយភូមិអត់អាចសម្រេចមគ្គផលបានណាទៀតហើយយើងនៅជាមនុស្សឥឡូវនេះហើយថែមទាំងជួបបត្រៃបីដកទៀតចូលបញ្ចេញសទ្ធាមកទទួលគេថាអត្តរសគាត់ថាសច្ចង្ហវេសាធុតរੰរសានំព្រះធัวដែលព្រះអង្គសម្ដែងគឺថាសច្ចវាចានឹងព្រះអង្គប្រទាននៅអមតៈរសហ្នឹងឯងព្រះអង្គប្រទានឲ្យសម្បត្តិព្រះនិព្វានណាហើយយើងមានសទ្ធាទទួលយកសទ្ធាជាដៃទទួលយកព្រះធัวមកបញ្ញាយើងដូចអណ្ដាតចឹងឯងតែកាលណាចាក់ធ្លុះអត្តរសធម្មរសគឺយើងដឹងរសពធัวឈ្នះអស់រសទាំងពួងរសពធัวឲ្យធ្វើឲ្យយើងត្រេកអរនឹងរសពធัวហើយអស់ទៅនៃតណ្ហាឈ្នះអស់ទុក្ខទាំងពួងទៀតអាហ្នឹងអានេះសម្បត្តិដែលយើងមានឲ្យយើងសប្បាយចិត្តចឹងមើលមើលរឿងយើងមានតដែលតាបើយើងអត់បានគិតយើងអត់សុខជាមួយនឹងរបស់ដែលយើងមានបត្រៃណគមវល់ទៅកើតទុកនឹងរឿងអីរឿងអីណាណាណីអីតិចបន្តួចបើប្រៀបមកនឹងពធัวតាកពិចកប៉ុកមែនទេណារឿងដែលយើងប្រកែប្រកម្មកើតទុកខ្វាយខ្វល់ហ្នឹងណាទាំងរបស់អីសម្បត្តិអីអីក្នុងលោកហ្នឹងណាយើងជំពាក់វៈវិនទៅវាដូចជារឿងធំដុំណាស់តែបើយើងដឹងថាយើងកំពុងតែធ្វើដំណើរឆ្ពោះទៅរកអមតៈសម្បត្តិទេវតាសម្បត្តិព្រហ្មឯណាស្មើសម្បត្តិព្រះនិព្វានធម្មសម្បត្តិដល់អញ្ចឹងទៅយើងលះបង់បានស្អីស្អីក្នុងលោកហ្នឹងណាមិនមែនចេះតែរឿងអាក្រក់មករកយើងទេចឹងមកពីយើងតោមនោះបន្ទុះតោះទៅបានទៅជារឿងអាក្រក់អានោះយើងចាប់សេចក្តីនឹងឲ្យបានណាដល់យើងចាប់បានយើងសុំរឿងល្អពីខ្លួនយើងណាអត់ចិត្តទៅទៀមទាស្អីស្អីពីខាងក្រៅរឿងពីខាងក្រៅធម្មតាសច្ចធម៌ហេតុផលបរមត្តតែកាលណាបញ្ញាចូលទៅដល់ហេតុផលបរមត្តទៅជាព្រះអរិយបុគ្គលទៀតសេចក្តីពិតដែលចូលមកដល់ជីវិតរបស់យើងហ្នឹងណាប៉ុន្តែដោយសារយើងតោមនោះបន្ទុះតោះមិនបានតោមនោះបន្ទុះតោះថាមកពីយើងធ្លាប់ជាប់ជំពាក់នឹងអភិជាដោយថានឹងលៀបដល់អត់លៀបទៅតោមនោះហើយយោះអត់យោះទៅតោមនោះហើយយើងជាប់នឹងសរសើរជាប់នឹងសេចក្តីសុខដល់ទៅពេលនិន្ទាទៅហ្នឹងណាយើងកើតទុកតោមនោះហ្នឹងឯងរឿងនៅក្នុងលោកហ្នឹងហៅតែលោកធម៌ហ្នឹងដល់ទៅយើងសម្លឹងសន្តិបត្តិគឺព្រះនិព្វានស្អីក៏យើងលះបង់ចោលបានដែរពីព្រោះសម្បត្តិព្រះនិព្វានថាអត់ខ្វះអីទាំងអស់ដូចយើងឡើងលើកំពូលភ្នំអញ្ចឹងណាថាស្អីក៏មានស្អីក៏មានអត់ចាំបាច់រែកពុនលីសែងអីទៅទេអញ្ចឹងបានព្រះពុទ្ធអង្គសម្ដែងឲ្យភិក្ខុសលហុកវុតិប្រព្រឹត្តស្រាលទៅគាត់ណាសម្មាអាជីវោអាជីវៈបរិសុទ្ធសិលទៅវាចាបាបធัวអនេកសំណាក់អីចិញ្ចឹមជីវិតឲ្យបរិសុទ្ធគាត់ណាឲ្យស្រាលហ្នឹងឯងស្រាលហ្នឹងគឺសលហុកវុតិប្រព្រឹត្តស្រាលក៏ដូចថាគ្រាន់តែអាស្រ័យបច្ច័យ4មួយថ្ងៃមួយថ្ងៃប៉ុណ្ណឹងហើយស្រាលនឹងស្រាលចិត្តណាដោយអត់ប្រកាន់អត់កង្វល់អត់ហួងហែងណាប្រព្រឹត្តទៅដោយសិលសមាធិបញ្ញាដូចឡើងលើកំពូលភ្នំដល់លើកំពូលភ្នំអត់ខ្វះអីទាំងអស់លើកំពូលភ្នំគឺព្រះនិព្វានណាក្នុងន័យប្រៀបណាព្រះនិព្វានមិនមែនភពភូមិឋានអីទេតែគឺការអស់សេចក្តីប្រកាន់អស់តណ្ហាអស់ទិដ្ឋិដោយអរិយមគ្គការដែលមិនប្រកាន់ដោយអរិយមគ្គនឹងឯងគឺជាព្រះនិព្វានហើយយកបើអស់ប្រកាន់ថាយើងហើយវាត្រូវការស្អីពីក្នុងលោកយកមកឲ្យណាណាវេទនាសោយអារម្មណ៍ហ្នឹងវេទនាអីក៏បានដែរវិញ្ញាណដឹងអារម្មណ៍ហ្នឹងវិញ្ញាណអីក៏បានដែរវាមានចាំបាច់ទៀមទាអារម្មណ៍យកមកទៅអីបើវេទនាសោយអារម្មណ៍វាមិនមែនយើងផងហ្នឹងហើយក៏មិនមែនអ្នកដទៃដែរសញ្ញតោលោកកាំងអវេខាសោណា ដែលយើងនៅរស់គ្រប់អង្គគ្រប់គ្នាហើយយើងដឹងរឿងអីក្នុងលោកយើងដឹងគេដឹងហ្នឹងគឺវិញ្ញាណទេវាជាអ្នកលក្ខណៈជាបឋមប្រធានមโนពពាំងកមេធម្មាវាជាបឋមប្រធានក្នុងការដឹងអារម្មណ៍សតិរលឹករឿយរឿយទៅវាអត់ប្រកាន់វិញ្ញាណដែលដឹងអារម្មណ៍ហ្នឹងថាជាយើងហ្នឹងអញ្ចឹងទៅទៀមទីអារម្មណ៍យកមកឲ្យណាណាវាត្រឹមតែវិញ្ញាណឲ្យតែដឹងថាវិញ្ញាណមិនមែនយើងការដឹងនេះឯងជាដំណើរទៅព្រះនិព្វានដំណើរទៅរកការអស់ទិដ្ឋិនិងតណ្ហាហ្នឹងបាននិព្វានបានទាំងរស់សោតាបត្តមៈកើតឡើងបានសម្បត្តិព្រះនិព្វានហើយមិនស្លាប់ឯណាសោតាបត្តមៈហ្នឹងមិនមែនចុតិចិត្តទេណាសមុច្ឆេតបហានៈនៃសកាយទិដ្ឋិចេឆាសិលបត្បរាមាសៈការកំណាញ់ការចំណែនបញ្ញវរិយអីទៅកិលេសនឹងឈប់កើតជារៀងរហូតអានេះអនុបាតៈនេះការដែលមិនកើតនឹងឯងដោយមគ្គកិលេសវត្តៈកម្មវត្តៈវិបាកវត្តៈមិនកើតដោយមគ្គនឹងឯងសម្បត្តិព្រះនិព្វានសម្បត្តិរបស់អ្នកដែលបានអរិយមគ្គហ្នឹងណាហ្នឹងឯងសេចក្តីទុកនឹងមិនបានកើតមកពលត្រូវព្រះអរិយបុគ្គលនឹងទៀតបរមសុខព្រោះមិនមានទុកកើតឡើងណានឹងឯងសម្បត្តិព្រះនិព្វានណាពុទ្ធបរិស័ទយើងសម្លឹងសន្តិបត្តិលោកកាមិសង្បច្ចហេសន្តិពេខោហ្នឹងឯងលះបង់គ្រឿងជាប់ជំពាក់ក្នុងលោកសម្លឹងសន្តិបត្តិសម្លឹងនោះគឺត្រូវការប្រាថ្នាឲ្យបានសម្រេចសម្បត្តិព្រះនិព្វានហ្នឹងសន្តិពេខោហ្នឹងហ្នឹងឯងនៅក្នុងខ្លឹមសារដែលពុទ្ធបរិស័ទយើងមកសូមរបស់ល្អអំពីចិត្តយើងមើលខ្ញុំណាលើកឧទាហរណ៍ពីទុសៈអ្នកសោហ្នឹងនិយាយពីរឿងប្របាទបសេនតិកោសលនឹងឯងដែលបានឮសំឡេងហ្នឹងរួចទៅក៏បានចូលកលព្រះរាមាពភាកទៅបានព្រះអង្គទ្រង់ប្រកាសសម្ដែងអត់មានចង្រៃឧបទ្រពអីដល់ព្រះអង្គទេរឿងល្អសម្រាប់ព្រះអង្គទេសម្រាប់ព្រះរាជាទេព្រោះព្រះរាជាមានបតិប្រតិបត្តិចំពោះភរិយាគេម្នាក់នោះហើយអញ្ចឹងទៅដល់តែបានឮសូរសំឡេងសត្វនរកដូចថាបុណ្យរបស់ព្រះអង្គមានណាហ្នឹងឯងមិនបានឲ្យជ្រុលជ្រុបប្រព្រឹត្តទៅក្នុងកាមេសមិច្ឆាចារហ្នឹងវាដូចថាព្រះអង្គជាព្រះរាជារាប់អានពុទ្ធសាសនាមកយូរហើយចឹងទៅហើយខ្វះអីមហេសីជ្រើសរើសសិទ្ធិបវរកញ្ញាហើយក្មេងៗទៀតដូចជាពនាងមល្លិកាអីអីចឹងហ្នឹងឯងប៉ុន្តែអាសភាពនៃចិត្តវាមិនចេះគ្រប់គ្រាន់វាមិនចេះឆ្អែតទេវាចេះទៅតាមហ្នឹងហើយចឹងហ្នឹងឯងយើងកុំគិតថាឆ្អែតឆ្អន់ដោយវត្ថុកាមគុណក្នុងលោកអត់ទេកាមេហិលោកកម្មហិអ្នកហត្ថិ